បងបងឬក៏បងប្អូនដែលសួររក Honda Dream ស៊េរីឆ្នាំ2012បាទឬក៏សង់បិចបាទស៊េរីឆ្នាំ2012បងប្អូនកាលចំណងនោះដឹងហើយបងប្អូនណាបាទស៊េរីឆ្នាំ2012មាន Honda Dream បាទឬក៏សង់បិចហ្នឹងចេញមកបាទឥឡូវនេះខ្ញុំរៀបចំបានហើយស្អាតស្រេចបាទកាត់បានមករៀបចំតុបតែងសម្អាតពូលាបិទតាមថ្មី បានលក់ធូរថ្លៃជូនបងប្អូនអង្គមិញយកទៅប្រើប្រាស់បាទតម្លៃក្រោម1000តែប៉ុណ្ណោះអញ្ចឹងសម្រាប់បងបងឬបងប្អូនដែលជា fan ជាអតិថិជនថ្មីចាស់របស់ខ្ញុំបាទវរៈនេះបាទចង់បាន Honda Dream បាទស៊េរីឆ្នាំ2012ដែលហៅថាអសង់បិចអសង់បិចហ្នឹងបងប្អូនអាចមកមើលមួយគ្រឿងនេះបានខ្ញុំកាត់បានមកខ្ញុំរៀបចំតុបតែងសម្អាតពូលាម៉ាសាថែមថយបាទមើលសញ្ញោ display D ប្រព័ន្ធភ្លើងបងប្អូនម៉ូតូនេះនៅម៉ាស៊ីនសនំស៊ីនសនំដើមប៉ុន្តែបាទខោអាវទឹកថ្នាំខ្ញុំរៀបចំថែមថយបន្ថែមបងប្អូនណាអញ្ចឹងបងបងឬក៏បងប្អូនដែលមានតម្រូវការចង់បាន Honda Dream បាទអាសង់បិចស៊េរីឆ្នាំ2012ហ្នឹងបងប្អូនអាចមកមើលមកគ្រឿងនេះបាន បាទម៉ូតូនេះមកទឹកបាទរៀបចំតុបតែងសម្អាតឲ្យស្អាតស្រេចតែម្ដងបងយកបងប្អូនយកទៅប្រើប្រាស់បាទបងប្អូនយកទៅប្រើប្រាស់មិនបាច់ហត់រៀបចំថែមថយទៀតទេបងប្អូនណាបាទទីតាំងរបស់ខ្ញុំនៅក្រុងសៀមរាបខេត្តសៀមរាបនៅតាមបណ្ដោយផ្លូវជាតិ 6A ខលេខស្តុបចុងកស៊ូម៉ាហែលជា150ម៉ែត្រនៅទល់មុខនឹងវរៈបន្ថំថ្មីអរគុណ។